យើងមើលឃើញដោយបញ្ញានៅពពួកមនុស្សដែលកំពុងទទួលរេកនៅភារៈគឺគ្រឿងធ្ងន់បានដល់អត្តភាពបញ្ញាខណ្ឌតើអ្វីជាការទូរេកនោះភារាទានំទុកខាងលោកេបានដល់ការប្រកាន់ដោយតណ្ហាថាជាអត្តភាពនេះជារបស់អាត្មាអញនាំមកនៅទុកក្នុងលោកបៃតងលេខ33ទំព័រ59តើសត្វលោកច្រើនប៉ុណ្ណាទៅដែលមិនដឹងភារៈតាមពិតនេះបើមិនដឹងហើយគឺមិនអាចមានការដាក់ភារៈចុះសម្រាប់បរមសុខនោះឡើយភារៈនិខេបណង្គសុខังទៅវត្តចិត្តស្ងប់ប្រសពធម្មមិត្តវត្តនៅក្នុងចិត្តវត្តកាយវាចាចិត្តស្ងប់ចប់រឿងនៅក្នុងលោកាអរហង្គសម្មាសម្ពុទ្ធោតើសប្តាហ៍ថ្ងៃនេះយើងឲ្យសេចក្តីសំខាន់ខ្លួនយើងទៅលើអ្នកដតីក្រៃលែងប៉ុណ្ណាគេត្រូវគោរពគួសមស្រឡាញ់សរសើរចំពោះយើងយ៉ាងនេះយ៉ាងនោះធ្វើឲ្យចិត្តមិនស្ងប់តាមពិតអ្វីដែលសំខាន់ជាទីបំផុតនោះគឺការបានដឹងថាមិនមានតួខ្លួនយើងក្រោកព្រឹកឡើងយើងគិតត្រូវការរបស់សំខាន់ពិសេសចាំបាច់ឲ្យដល់ខ្លួនយើងប៉ុន្តែតាមពិតអ្វីដែលសំខាន់ពិសេសនិងចាំបាច់ជាទីបំផុតសម្រាប់យើងនោះគឺសេចក្តីត្រូវការដោយតណ្ហាមិនមាននឹងឯងព្រោះមិនមានអត្តាអ្នកបានយើងធ្វើល្អដល់អ្នកណាអ្នកនោះនឹងដឹងគុណយើងនិងល្អមករកយើងវិញឬថាជាមនុស្សរបស់យើងតាមពិតការធ្វើល្អជាកិច្ចជានីតិដែលយើងត្រូវធ្វើជាពិសេសគឺដើម្បីលះបង់បាបលះបង់កិលេសក្នុងចិត្តខ្លួនយើងត្រង់អ្នកដតីល្អដាក់យើងវិញឬមិនល្អទេនោះគឺមិនមែនជានីតិរបស់យើងមិនមែនជារឿងរបស់យើងឡើយការបានកើតមកជាមនុស្សក្រណាស់ទៅហើយឥឡូវបានជួបនឹងព្រះពុទ្ធសាសនាទៀតគឺជាការក្រយ៉ាងក្រៃលែងជាទីបំផុតសូមពុទ្ធបរិស័ទរីករាយចិត្តជ្រះថ្លានិងអនុមោទនាដល់ពុពេកតបញ្ញតាអំពីគ្នានឹងគ្នាផងចុះចូលប្រឹងប្រែងបដិបត្តិខ្លួនឲ្យបានល្អក្រៃលែងនៅក្នុងព្រះធម្មវិន័យជាប្រយោជន៍ក្នុងការបានសម្រេចនៅបញ្ញានិធិជាវិវត្តោបនិស័យរួចផុតចាកទុកក្រៅអំពីចិត្តអប់រំហើយគ្មានសុខនឹងអ្វីបានយូរឡើយថាអង្គុយបានស្រួលរួចទៅបានតែមួយភ្លែតរឿងផ្សេងទៀតក៏ដូចគ្នាដែរបើអប់រំចិត្តឲ្យចេះសុខជាមួយនឹងសច្ចៈរស់បាននេះសុខចម្រើនរហូតដល់បានសុខនៅបរមសុខតាមព្រះធម៌មិនសរសើរការដេកទេតែសរសើរត្រង់ភាពសុខស្រួលងាយសុភរតាយៈគឺគេចិញ្ចឹមបានដោយងាយបើយើងមិនមានអ្នកណាចិញ្ចឹមទេក៏ចិញ្ចឹមខ្លួនឯងដែរដូច្នេះត្រូវមានធម៌សន្តោសត្រូវកុំសន្សំកិលេសជាពិសេសកុំសាងបញ្ហាកុំសាងលក្ខខណ្ឌអ្វីឲ្យដល់ខ្លួនឯងត្រូវរៀនរស់នៅឲ្យងាយងាយបរិភោគងាយដេកងាយធ្វើល្អងាយតែធ្វើអាក្រក់បានដោយក្រនៅលើចិត្តបានអប់រំ